សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader នៅក្នុងវេលាថ្មីនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់អន្តរជាតិចំនួន4ចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញទៅតាមដានទាំងស្រុងដូចតទៅកីឡាករ Liverpool ម្នាក់ចេញមុខរីគុណការបង្កើត European Super League ខ្សែបម្រើឆ្នាំ James Milner របស់ Liverpool បាននិយាយរីគុណចំចំចំពោះការបង្កើត European Super League ដោយនិយាយថាគេសង្ឃឹមថាវាមិនអាចកាត់មានឡើងទេចុះ Liverpool គឺជាសមាជិកមួយក្នុងចំណោមក្លឹបទាំង12ដែលបានព្រមព្រៀងបង្កើតព្រឹត្តិការណ៍ប្រកួតSuper League ដែលមានការមិនពេញចិត្តពីសំណាក់អ្នកពាក់ព័ន្ធនឹងបាល់ទាត់ជាច្រើន Milner ថ្លែងប្រាប់ Sky Sport ថាខ្ញុំមិនចូលចិត្តវាទេហើយសង្ឃឹមថាវាមិនអាចកើតឡើងទេចុះខ្ញុំអាចបានត្រឹមតែនិយាយពីការយល់ឃើញរបស់ខ្ញុំថាខ្ញុំមិនចូលចិត្តវាខ្ញុំអាចស្រមៃឃើញពីអ្វីដែលគេបាននិយាយពីវាហើយប្រហែលជាយល់ស្របតាមការលើកឡើងនេះបច្ចុប្បន្នក្រុមហងរហមLiverpoolកំពុងឈរនៅលេខ6ក្នុងតារាង Premier League មានកម្រិត2ពិន្ទុពីក្រុមលេខ4 West Ham ខណៈ Chelsea ស្ថិតនៅលេខ5ហើយពួកគេនៅសល់1ប្រកួតក្នុងដៃកីឡាករ Spurs 2រូបបង្ហោះសារចុងក្រោយជូនលោក Mourinho ក្រោយត្រូវបានបណ្ដេញចេញពីតំណែង Hary Kane និង Heung Min បានផ្ញើសារចុងក្រោយជាការអរគុណដល់លោក Jose Mourinho បន្ទាប់ពីលោកត្រូវបានក្លឹប Tottenham Hotspur បណ្ដេញចេញពីតំណែងអ្នកចាត់ការជនជាតិព័រទុយហ្គាល់បានចាយពេល17ខែមកដឹកនាំក្លឹបដែលមានមូលដ្ឋាននៅទីក្រុងឡុងខណៈបច្ចុប្បន្នស្ពឺមានកម្រិត5ពិន្ទុពីក្រុមលេខ4 West Ham ទោះបីក្រុមវ៉ាន់ខ្នៃមាសពំសើបានទទួលលទ្ធផលល្អប៉ុន្តែខែនបានបង្ហាញទម្រង់លេងល្អក្រោមការដឹកនាំរបស់ Mourinho ដោយប្រធានក្រុមជម្រើសជាតិអង់គ្លេសរូបនេះរកបាន45គ្រាប់ពីការលេង62ប្រកួតក្រោមការដឹកនាំរបស់អ្នកចាត់ការវ័យ58ឆ្នាំKen សរសេរលើគណនី Twitter របស់ខ្លួនពីការចាក់ចែងរបស់លោក Mourinho ថាអរគុណសម្រាប់គ្រប់យ៉ាងមេរីករាយដែលបានធ្វើការជាមួយគ្នាខ្ញុំជូនពរលោកសំណាងល្អសម្រាប់ទំព័រជីវិតថ្មីរីឯ Son ដែលជាកីឡាករលេខធ្លោម្នាក់ដែលធ្លាប់ធ្វើការជាមួយលោក Mourinho ក៏បានសរសេរសារអរគុណដល់លោក Mourinho ផងដែរហើយគេក៏រីករាយផងដែរដែលបានធ្វើការជាមួយអតីតគ្រូបង្វឹករូបនេះអតីតខ្សែការពារ Real Sociedad រកបានមួយគ្រាប់ចុងម៉ោងជួយ Leeds United ចែកគ្នាមួយពិន្ទុជាមួយ Liverpool Liverpool ដែលជាសមាជិករបស់ European Super League បានបញ្ចប់លទ្ធផលស្មើគ្នាមួយទល់នឹងមួយជាមួយ Leeds United នៅ Premier League កាលពីយប់មិញអតីតខ្សែការពាររបស់ Real Sociedad កីឡាករ Diego Llorente បានរកគ្រាប់បាល់តាមស្មើឲ្យ Leeds នៅគៀកចុងម៉ោងក្រោយត្រូវបានក្រុមភ្នៀវហងក្រហមរកគ្រាប់បាល់នាំមុខដោយខ្សែប្រយុទ្ធសេរីយ៉ូម៉ាណេនៅក្នុងតង់ទី1Liverpool បន្តឈរនៅលេខ6ក្នុងតារាង Premier League មានកម្រិត2ពិន្ទុពី Top 4ខណៈ Leeds ឈរនៅចំណាត់ថ្នាក់លេខ10មានពិន្ទុស្មើជាមួយ Arsenal ដែលឈរនៅលេខ9ដោយឡែកក្រុមដែលជាស្ថាបនិក European Super League ផ្សេងទៀតដូចជា Real Madrid, Tottenham និង Inter Milan បានត្រឹមស្មើក្នុងការប្រកួតខណៈ Juventus ទទួលរងបរាជ័យ McTominay ថាមិត្តរួមក្រុមបេសាយក្រហមម្នាក់ជាកីឡាករមានទេពកោសល្យ10ឆ្នាំទើបជួបម្ដងខ្សែបម្រើ Scott McTominay បានចាត់ទុកមិត្តរួមក្រុម Manchester United ខ្សែប្រយុទ្ធ Mason Greenwood ជាកីឡាករដែលមានទេពកោសល្យ10ឆ្នាំទើបជួបម្ដង Greenwood ចាប់ផ្ដើមសាងភាពលេចធ្លោក្រោយទទួលបានឱកាសចូលលេងក្នុងឈុតធំរបស់ក្រុមបេសាយក្រហមដោយគេរកគ្រាប់បាល់សរុបបាន26គ្រាប់ហើយមិត្តរួមក្រុម McTominay ជឿជាក់ថាខ្សែប្រយុទ្ធរូបនេះជាកីឡាករដ៏អស្ចារ្យម្នាក់ខ្សែបម្រើជនជាតិ Scotland រូបនេះបាននិយាយថាគេជាកីឡាករមានទេពកោសល្យដែលមានម្ដងក្នុងរយៈពេល10ឆ្នាំប៉ុន្តែខ្ញុំប្រហែលនិយាយថាអាចយូរជាងនេះរបៀបដែលគេបញ្ចប់ទីរបៀបដែលគេធ្វើចលនាគឺល្អវាពិតជាសំខាន់ដែលគេនៅតែលេងបានល្អនៅពេលនេះហើយគេធ្វើបែបនេះក៏ព្រោះតែគេមានអ្នកចាត់ការដ៏ឆ្លាតវៃ Ole Gunnar Solskjaer ជួយជំរុញដល់គេខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់អន្តរជាតិទាំង4នេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា